បាទសួស្តីបងប្អូនឯនេះសូមបង្ហាញឡានមួយគ្រឿងបាទកាមរីគូតហើមបាទឆ្នាំផលិត95បាទឆ្នាំផលិត95ពណ៌ទឹកប្រាក់បាទពណ៌ទឹកប្រាក់ហើយផ្លាកលេខភ្នំពេញបាទឡាននៅក្នុងខេត្តបាត់ដំបងបាទឡាននៅក្នុងខេត្តបាត់ដំបងបងប្អូនចាប់អារម្មណ៍ក៏ទំនាក់ទំនងមកបាទឡានស្អាតហ្នឹងបងប្អូនបាទមើលទឹកថ្នាំអីមើលបាទទឹកថ្នាំវាមិនមែនស៊ីនទេប៉ុន្តែឡានសាច់ឡានវាស្មើគ្នាបាទទឹកថ្នាំទឹកអីគឺស្មើគ្នាបាទឡានស្អាតណាបងប្អូនបាទឡានជិះលក្ខណៈគ្រួសារទេបាទអញ្ចឹងបងប្អូនមើលទៅបាទកង់អីថ្មីថ្មីណាបាទកង់យ៉ាន់អីស្អាតបាទបាទឡាន95ណាបងប្អូនអាហើម95បាទតម្លៃអាចចរចាបានអាចខលមកចរចាតម្លៃអីគឺអាចខលមកបានណាបាទហើយចង់មកមើលក៏មកអាចមកមើលបានដែរគឺឡាននៅក្នុងខេត្តបាត់ដំបងណាឡាននៅក្នុងខេត្តបាត់ដំបងអញ្ចឹងសាច់ឡាននេះស្អាតណាបាទមុខក្រោយអត់បុកទេបាទមុខក្រោយអត់បុកទេបាទទឹកថ្នាំស្អាតបាទសាច់ដែកអត់ពុកអត់ច្រេះគ្រឿងក្រោមហាប់ម៉ាស៊ីនប្រអប់លេខដំណើរការល្អបាទហើយម៉ាស៊ីនត្រជាក់ខ្លាំងណាបាទអញ្ចឹងឡាននេះគឺថាបងប្អូនមានចំណាប់អារម្មណ៍បាទជិះទិញយកទៅជិះលក្ខណៈគ្រួសារអីគឺបាទស្អាតណាស់បងប្អូនស្អាតបាទដូចបងប្អូនបានឃើញហើយបាទឡានស្អាតសមរម្យណាពណ៌ទឹកប្រាក់បាទអញ្ចឹងយើងទៅមើលបាទខាងក្នុងណាយើងទៅមើលខាងក្នុងបន្តិចទៅបាទពណ៌ទឹកប្រាក់ក្នុងប្រភេទណាក្នុងប្រភេទអញ្ចឹងយើងមើលទៅតាមដៃទ្វារតាមជាងទ្វារជាងអីគឺស្អាតបាទឆ្លាមមុំគឺបាទសំខ្មាស់ដែរហ្នឹងបាទគឺសាច់ដែកអីស្អាតណាក្លុកកលៀតអីមើលបាទតាមជាងទ្វារតាមបាទលេខកូដអីវាគឺនៅមានទាំងអស់ណាតែមិនវានេះបាទឡាននេះឡានប្រភេទកលីបាទកលីនេះបាទ95របស់គេបាទលេខតួបាទលេខធ្នឹមបាទជាងឡានស្អាតណាមើលតាមជាងទ្វារជាងអីវាមិនបានភ្លឹងដូចគេថ្មីទេប៉ុន្តែថាវាចំណាស់នេះវានៅសាច់ឈាមប៉ុណ្ណឹងបើត្រាន់បើដែរបាទត្រាន់បើដែរមើលទៅតាមក្លុកកលៀតអីបាទតាមក្លុកកលៀតដែរអត់មានបាញ់ថ្នាំមិនអីថ្មីទេណាបាទអត់មានក្លាប់អត់មានអីទេឡានតនីឲ្យណាឡានអត់បុកអត់ប៉ះអត់ក្លាប់អត់កាត់តអត់បដូរពណ៌បាទពងស្បែកតាប់ឡូអីយើងមើលទៅបាទតាប់ឡូអីយើងមើលទៅគឺស្អាតណាមញ៉េស៊ីនបាទមញ៉េស៊ីនបាទគ្រឿងក្នុងអីវាគឺអត់មានបាយបាក់ទេណាបាទអត់មានបាយបាក់ទេបាទអត់មានបាយបាក់ទេបាទតំបូលអីក៏អត់មានធ្លាក់អត់មានអីដែរអត់មានជ្រាបទឹកអត់មានលិចទឹកអីទេណាបាទអត់មានលិចទឹកអត់មានជ្រាបទឹកអីទេបាទប្រព័ន្ធភ្លើងអីដំណើរដើរទាំងអស់បាទប្រព័ន្ធភ្លើងអីដើរទាំងអស់ហ្នឹងហើយកម្មញ៉ៃកម្មអីក៏នៅស្អាតដែរមើលទៅបាទបងប្អូនមើលទៅមើលកម្មញ៉ៃអីនៅទាំងអស់បាទទៅឡាននេះឡានគេជិះលក្ខណៈគ្រួសារទេណាបាទឡានជិះលក្ខណៈគ្រួសារខ្សែក្រវ៉ាត់អីគឺ95បាទខ្សែក្រវ៉ាត់95បាទកញ្ចក់វាគឺមកជុំណាឡានវាកលីឡានកលីគឺកញ្ចក់អញ្ចឹងកញ្ចក់វាប្រភេទអញ្ចឹងណាបាទអញ្ចឹងកញ្ចក់វាមកជុំបាទទាំងកញ្ចក់ក្រៅកញ្ចក់អីកញ្ចក់ស៊ីនទាំងអស់អត់ធ្លាប់បែកបាក់ទេណាបាទអត់ធ្លាប់បាយទេហ្នឹងហើយមើលទៅមើលជាងទ្វារខាងក្រោយអីក៏ស្អាតដែរណា
បាទកម្មញ្ញៃឲ្យនៅភ្លឹងវាសំរុំដែរណាបងប្អូនបាទសំរុំដែរហ្នឹងហើយហើយនេះលេខកូដឲ្យវានៅច្បាស់កន្លែងបណ្ដោយបងប្អូនមើលបាទបាទលេខកូដឲ្យវានៅច្បាស់កន្លែងណាលេខកូដគឺនៅមជ្ឈមទាំងអស់បាទហើយនេះសិតតកៅស៊ីនរបស់គេណាអត់មានគេតមានអីទេអត់មានបាញ់ថ្មីទេបូមឲ្យស្អាតណាបូមឲ្យស្អាតបាទប្រាំងកូដប្រាំងអីមើលស្អាតណាអត់មានហែកអត់មានអីទេណាមើលតកេអីសាច់តកេអីបាទស្អាតសំរុំបងប្អូនមើលមើលលេខកូដអីមកនេះមើលលេខកូដនៅបាទនេះមានអញ្ចឹងឡាននេះគឺថា95មែនប៉ុន្តែសឹងតឡានអាឆ្លាមមុំវាអត់បានប្រហែលវាទេណាបាទស្អាតបាទស្អាតនឹងមើលពូកអីខាងក្រោយអីមើលពូកស្អាតណាបាទពូកខាងក្រោយអីមើលបងប្អូនបាទបាទមើលទៅបាទមើលទៅអាខាងក្រោយនេះស្អាតណាមើលអត់មានដីអត់មានអីទេណាបាទស្អាតហ្នឹងដបូលលើអីក៏ស្អាតដែរណាហ្នឹងទៅមើលខាងណោម្ដងបាទ stop អីសិន stop ស៊ីនណាបាទ stop នេះសិន stop ស៊ីនអត់មាន stop បែកបាក់អត់មាន stop ធ្លាប់ដូរធ្លាប់អីទេបាទ stop អីគឺនៅរបស់វាទាំងអស់តែមើលសាច់តាគីខាងនេះក៏នៅមានលេខកូដដែរបាទនៅមានលេខកូដដែរណាហ្នឹងហើយនៅមានលេខកូដដែរអត់ឆ្លាប់បដូរទេបាទទ្វារខាងនេះក៏នៅដែរបាទទ្វារខាងនេះក៏នៅដែរទ្វារខាងហ្នឹងក៏នៅហើយអាទ្វារមុខក៏នៅដបូលមុខក៏នៅស្ពាល់ក៏នៅក៏កូតក្រោយក៏នៅដែរមើលគាត់មើលហើយឡាយផុតយ៉ាត់គីបដៃយ៉ាត់គីបដៃដកដៃដកដៃចេញដកដៃចេញបាទមើលតាមតាជាទ្វាជាអីអត់មានស្រាប់មានអីទេណាផ្នែកខាងមុខបាទនេះជួស៊ីនរបស់គេនៅបាទជួស៊ីនរបស់គេនៅអញ្ចឹងឡាននេះវាស្អាតណាអត់មានប៉ះពីអត់មានអីបកកលាប់អីទេបាទមើលអញ្ចឹងទ្វាជាទ្វាខាងក្រោយអីស្អាតណាបាទឡានស្អាតសំរុំណាបងប្អូនឡាននេះបាទឆ្នាំ95មែនមិនដែរបាទសាច់ឡាននៅស្អាតមើលលេខកូដខាងនេះក៏នៅដែរបាទលេខកូដខាងនេះក៏នៅដែរបាទអញ្ញាអញ្ញាបាទឥឡូវយើងទៅមើលកូតក្រោយបន្តិចទៅបាទកូតក្រោយបាទកូតក្រោយតើវានៅទំនប់បាទវានៅសំរុំដែរឬទេបាទបាទនិយាយពីដបូលក្រោយវានៅណានៅលេខកូតបាទអត់ធ្លាប់ផ្លាស់ប្ដូរទេបាទអត់ធ្លាប់ផ្លាស់ប្ដូរទេណាបាទដបូលក្រោយនេះក៏ស៊ីនរបស់វាដែរបាទមើលកម្មញ័យកម្មអីនេះនៅស្អាតភ្លឹងណាបងប្អូនភ្លឹងស្អាតបាទមើលបាទបាទមើលទៅបាទឡានជីលក្ខណៈគ្រូសាទេមើលភ្លឹងស្អាតណាស់បាទស្អាតណាស់បាទយើងមើលតំណប់បាទវាបាទមើលតំណប់បាទវាបងប្អូនបាទតំណប់បាទវាតំណប់ស៊ីនណានេះណាប៉ុន្តែវាមិនបាននៅភ្លឹង 100% ស្អាតភ្លឹងទេណាបាទប៉ុន្តែខ្ញុំថានៅប៉ុណ្ណេះវាសមរម្យដែរណាវាសមរម្យដែរបាទមើលតំណប់បាទវានៅណាអត់មានបាត់ថ្មីបាត់អីទេហើយមើលបាទអានេះសិតតកៅស៊ីនរបស់គេណាអត់មានអត់មានបៀកថ្មីអត់មានបាញ់ថ្មីទេអត់មានបាញ់ថ្មីអត់មានបៀកថ្មីទេណាបាទអត់មានបៀកថ្មីអីទេសិតតរបស់ស៊ីនរបស់វាទាំងអស់បាទកៅស៊ីនរបស់វាទាំងអស់ហើយតំណប់បាទកងសាគូមើលបងប្អូនបាទតំណប់បាទកងសាគូនៅសភាពប៉ុណ្ណឹងណាអានេះស៊ីនរបស់វាណាអត់មានបិទថ្មីទេណាបាទប៉ុន្តែវាមិនបាននៅ 100% ដោយបន្លែនអីទេណាបាទប៉ុន្តែវាល្បាក់ឡានប៉ុណ្ណេះបាទសេរីសេរីអាឆ្លាមិនដែរបាទ
មើលទៅបាទបងប្អូនមើលទៅបាទមើលទំនប់បាតអីខាងនោះហុយទៅបាទនឹងឲ្យស្អាតមើលបងប្អូនមើលកាយាឲ្យវានៅណាកាយាឲ្យវានៅដល់នេះកាយាឲ្យវានៅបាទមើលតើខាងនេះអីនៅណាសិតតែកាវស៊ីនរបស់គេណាបាទអត់មិនបៀបាញ់ថ្មីអីទេណាហ្នឹងហើយមើលកាវវាសបាទសញើងបាទហ្នឹងហើយចឹងវាសំរុំណាគូតក្រោយនៅប៉ុណ្ណេះគេថាវាសំរុំហើយឡានបាទតបាក់ឡានប៉ុណ្ណេះសេរីឆ្នាំនៅប៉ុណ្ណេះប៉ុណ្ណេះអាចទទួលយកបានណាមើលតាមនេះតាមអីក៏នៅមានកាយាវមានលេខកូដនៅកាយាវវាឯដែរណានៅមានតោទឹកទៅអីមើលស្អាតណាបាទខាងនេះអីក៏នៅដែរបាទចឹងមិនន័យថាឡានវាអត់ធ្លាប់ប៉ះពីផ្នែកខាងក្រោយនេះទេបាទអត់ធ្លាប់ប៉ះពីផ្នែកខាងក្រោយនេះទេទឹកឆ្នាំអីបងប្អូនឃើញហើយបាទលោងស្រែលតែម្ដងបាទស្អាតហ៎បាទអញ្ចឹងយើងទៅមើលប្លុកម៉ាស៊ីនម្ដងមើលមើលប្លុកម៉ាស៊ីនមើលចក់មុខអីក៏ស្អាតដែរអត់មានបាយបាក់អត់មានអីទេអត់មានប្រេះស្រាំអីត្រូវថ្មអីបាយបាក់ទេបាទដបូលលើអីក៏ស្អាតដែរណាដបូលលើបាទយើងមើលអាដបូលមុខនេះទៅអាដបូលមុខនេះក៏នៅស៊ីនរបស់វាបាទនេះស៊ីនលេខរបស់វាដូចគ្នាទាំងអស់នេះបាទបងប្អូនឃើញហើយបាទអញ្ចឹងបើន័យថាដបូលនេះក៏ធ្លាប់ផ្លាស់ប្ដូរដែរបាទដបូលនេះក៏ធ្លាប់ផ្លាស់ប្ដូរដែរបាទអញ្ចឹងដបូលនេះគឺដបូលស៊ីនរបស់វាបងបាទយើងមើលទៅបាទនេះតាមធ្នឹមធ្នឹមស៊ីនបងប្អូនមើលអត់មានអត់មានអត់មានត្រូវឆ្នាំត្រូវអីថ្មីទេណាមើលកាយាវានៅកដាកដាវាលនេះបាទនៅកដាវដាវាបណ្ដោយបាទធ្នឹមស្អាតហ៎មើលអត់មានប៊ីអត់មានបាញ់អីទេណាបាទបងប្អូនមើលនេះនេះឡានតបុកហើយបុកមុខហើយគេធ្វើធ្នឹមថ្មីអត់មាននៅអញ្ចឹងទេបាទនេះនៅរបស់គេណានៅមើលបាទនៅរបស់គេបាទនៅស្អាតបាទធ្នឹមនៅស្អាតរបស់គេណាហ្នឹងហើយមើលកាយាវានៅទាំងអស់បាទកាយាវានៅទាំងអស់ណាកាយាវានៅទាំងអស់បាទកាយាវានៅទាំងអស់អញ្ចឹងតើធ្វើថ្មីអត់មាននៅទេណាត្រូវតែបាត់ហើយពួកកាយាវហ្នឹងបាទមើលទៅបាទមើលតាមនេះអីសិតតែស្អាតណាអានេះសិតតែកាវស៊ីនរបស់គេណាចុចទៅទុនអត់មានអត់មានធ្វើថ្មីទេបាទអត់មានធ្វើថ្មីធ្វើអីទេណានេះសិតតែស៊ីនរបស់គេហើយបាទសំបីតែម៉ាស៊ីនណាបងប្អូនម៉ាស៊ីននេះក៏ម៉ាស៊ីនស៊ីនរបស់វាដែរបាទនេះលេខម៉ាស៊ីននេះលេខម៉ាស៊ីននៅតែនេះគឺដូចគ្នាជាមួយនឹងលេខតួឡានអញ្ចឹងបើន័យថាស៊ីនបានន័យថាម៉ាស៊ីនហ្នឹងគឺម៉ាស៊ីនស៊ីនរបស់ឡាននឹងតែម្ដងបាទកំណើតបាទហើយប្រអប់លេខអីក៏របស់វាដែរអត់ធ្លាប់ផ្លាស់ប្ដូរទេណាអញ្ចឹងបានន័យថាឡានកិជិះតិចបាទកិជិះតិចបានន័យថាវានៅដល់បាទនៅស៊ីនរបស់វាបានន័យថាឡានវាជិះគេប្រើតិចបាទហើយបងប្អូនមើលក្បាលបូមបាទក្បាលបូមនេះស្អាតណាក្បាលបូមនេះស្អាតអត់មានបៀកថ្មីអត់មានអីទេមើលកាយាវឲ្យស្អាតណាបាទកាយាវឲ្យស្អាតណាបាទតែគេធ្វើគឺអត់មាននៅអញ្ចឹងទេវាឃើញដែរវាឃើញតិចតែអានេះឃើញច្បាស់ច្បាស់បើន័យថាគេអត់ធ្លាប់ធ្វើបាទបាទមើលទៅបងប្អូនមើលទៅបាទមើលទៅស្អាតណាម៉ាស៊ីនអីមើលអត់មានជ្រាបប្រេងជ្រាបអីទេណាបាទម៉ាស៊ីនឆេះស្រួលណាបាទគេតាមក្លោកលីតនេះសិតតាស៊ីនរបស់វាហើយនេះតាមនេះអីណាបាទចូលកៅស៊ីនកៅអីវានៅទាំងអស់បាទអត់មានធ្លាប់ធ្វើអត់មានធ្លាប់ប៉ះពីអីទេបាទឡានស្អាតណាបងប្អូនមើលក្បាលបូមម្នាក់អីក៏នៅដែរបាទក៏នៅស្អាតដែរឃើញទេបាទនេះមើលឃើញមានកាយាវឃើញមានអីវានៅណា
បាទនៅកៅស៊ីនកៅអីវានៅអត់មានបិទថ្មីបិទថ្មីទេហើយឡានកាលីវាមានលេខតួវានៅនេះណាវាមានលេខតួវានៅតួឡាននេះតណេះមួយក្រោយម៉ាស៊ីននេះបាទអញ្ចឹងឡានស្អាតណាបងប្អូនសំរុំបាទបាទតម្លៃអាចចរចាបានណាបងប្អូនបាទតម្លៃអាចចរចាបានបាទអញ្ចឹងសម្រាប់ដែលបងសម្រាប់បងប្អូនដែលចាប់អារម្មណ៍ចាប់អារម្មណ៍កំពុងតែស្វែងរករថយន្តដែលស្អាតណាតម្លៃសំរុំបាទកាមរីកូតហើមឆ្នាំ95ពណ៌ទឹកប្រាក់បាទជាលក្ខណៈគ្រួសារបងប្អូនចាប់អារម្មណ៍ក៏អាចទំនាក់ទំនងមកបានបាទលេខទូរស័ព្ទខ្ញុំដាក់នៅខាងក្រោមវីដេអូណាហើយបើសិនជាបាត់លេខទូរស័ព្ទបណ្ដៃថាឡានហ្នឹងលក់បាត់ហើយបាទហើយបើចង់មកមើលក៏អាចមកមើលបានដែរគឺឡាននៅក្នុងខេត្តបាត់ដំបងណាបើបងប្អូនចាប់អារម្មណ៍ក៏ទំនាក់ទំនងមកបាទហ្នឹងហើយអញ្ចឹងមានតែប៉ុណ្្នឹងឯងបាទអរគុណបងប្អូនដែលចូលទស្សនាការ live webs លក់ឡានរបស់ខ្ញុំបាទថតបង្ហាញនៅការលក់ឡានហ្នឹងអរគុណច្រើនបងប្អូនដែល subscribe ក៏ដូចជា like ក៏ដូចជា share បាទជូនពរឆ្នាំថ្មីបាទសុខភាពល្អរស់ស៊ីមានបានគ្រប់ក្រុមគ្រួសារបាទខ្ញុំបាទសូមជម្រាបលា